หากโดยเชียร์โดนตากำปองแต่สมดายรัฐเฟอร์เอาไปเหนือปกเนียในโครงสิทธิ์โยตุสนานั่นคือกำปองในผืนสบอร่วมถึงบอลในเขตไหนสดบ้านอะไรนี่คือทางยมกับปงนัดฟุตดำน้ามาดอลกันไล่ได้ยืนประดับจมูกในการมาที่สังครานนึกสลามาชุ่มวิจิตรศิลปะช่องทางประการในครั้งนี้เนี่ยมีนมนุษย์โจรมชราวนอกกับดัดหน้าให้เฉียบแซมมีนเพื่อสบายดีได้มีนการโจรมปีบาปชีพประการมาชีก็โดยเชี่ยศิลปะก็สับประการในจิตชราวนึกขนมกาได้ยืนในเมืองไฮวัดมีนก็โดยเชี่ยเลี้ยงกำซานไปประดับนึกพิธีบนโจชนำประไปในจิตบ่อยยืมผ่องได้โอเคจ้ะดูตัวสนางอ๊อกเนี่ยบ้านหลังนี้ทำไมจะทำปรับประกาศตายชิมวยน้องระบำตุ๊กได chị biết xua cái đó này nè đây lúc nông ca cho luôn cầm thì ngày nay chúng ta rồi bom pháo ôn rồi đôi chị trên xe sơ ôn này có cô đặt hai smart phim nơi lời trả xin tạm hoãn lúc nông nên chị riêng có ta bom mèo đặt như nè đây bất chấp cái vô hay nông sản đi đi đợt ngày nèជាផ្លែជាផ្កាយើងបានខិតខំប្រឹងប្រែងធ្វើការប្រកបប្រកាសកាលពីថ្ងៃសនសិសាពលមាននោះឥឡូវនេះអរគុណមែនទែននិងដឹងគុណមែនទែនសម្រាប់អ្នកចូលរួមតាំងពីថ្នាក់ដឹកនាំតាំងពីអ្នកចូលរួមទាំងអស់ជាទូទៅគឺបានច្រើនកកកមែនទែនហើយជាពិតណាស់បងប្អូនសម្ដែងនៅលើវេទិកាពិតជាផ្ដល់នៅទី1ហាក់ដូចជាដូនតាកំពុងតែសម្ដែងរិទ្ធធ្វើឲ្យមនុស្សគ្រប់គ្នានៅក្នុងស៊ីឌីយ៉ូទស្សនាគឺកំពុងតែព្រឹងសបរួមទាំងបងនេះគ្នាដែរមានន័យថាយើងកំពុងចូលរួមថែរក្សាអ្វីដែលជាបេតិកភណ្ឌដែលជាដូនតាបានធ្វើការសរសើរសរចំរាប់រយឆ្នាំទុកឲ្យអ្នកជំនាន់ក្រោយឥឡូវនេះយើងបានចាប់ផ្ដើមចូលរួមថែរក្សាបន្តទៀតនឹងផ្សព្វផ្សាយថាកន្លែងនេះគឺជាឋានៈបណ្ដោះបណ្ដាលដល់ពិតប្រាកដហើយសំខាន់ថែមទៀតណាបងប្អូនមួយចំនួនដឹងថានៅទីនេះយើងមានទាំងចំណេះជំនាញជាច្រើនហើយមានសាលាគរុកសាលដើម្បីឲ្យចំណេះដឹងទូទៅផងហើយនឹងតាកតងជាមួយនឹងតម្រងសិល្បៈបុរាណសម័យគ្រប់ប្រភេទអញ្ចឹងបងប្អូនបាទឥឡូវចាប់ដើមរំត្រត់ទាំងអស់គ្នាបាទបាទអញ្ចឹងបងប្អូនមកឃើញស្រាប់ហើយនៅទីនេះមានគ្រប់តម្រងអញ្ចឹងមកវីដេអូនេះចេញថ្ងៃនេះក៏ភ្លេចចូលរួមបានច្រើនកកទាំងអស់គ្នាហើយសូមបងប្អូនសូមចូលរួមរៀនឲ្យបានច្រើនមកស្រឡាញ់ពិតសិល្បៈពិតប្រាកដនេះគឺជាមូលដ្ឋានគ្រឹះដែលបងប្អូនត្រូវតែបុកគ្រឹះឲ្យរឹងមាំមុននឹងដើរដំណើរទៅវិញឆ្ងាយទៀតនៅតែម្ដងទៀតចង់បញ្ជាក់ថាមានទឹកចំណេះដឹងទូទៅមានទាំងសិល្បៈគ្រប់ទម្រង់ហើយរៀនមិនគិតថាវិការផ្ដល់កន្លែងស្នាក់នៅទៀតប៉ុន្តែការហូបចុកគឺបងប្អូនទាំងអស់គ្នាគឺជាអ្នកចំណាយមិនច្រើនពេកទេសម្រាប់ការចំណាយមួយនេះតើបងប្អូនទស្សនាបន្តទៀតជាមួយសកម្មភាពជាច្រើនបាទសូមជួយបាទឃើញថាឲ្យបងប្រុសគាត់ថាមានអូតើចរក្លៀមហើយមួយចឹងឯងខរុមកឥឡូវសុខគាត់ញ៉ាំត្រាវមួយខ្ញុំហ៎ញ៉ាំមកໃຫយសឹកវិញទេហ៎សឹកហើយមិនសេមកខ្លាំងពិតជាមានភាពសុបាយរីករាយខ្លាំងមែនតើជាមួយគ្នានេះផងដែរក៏សូមថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំដែលបានរៀបចំក៏ដូចជាធ្វើឲ្យកម្មវិធីនេះកាន់តែសុបាយរីករាយកាន់តែមានអត្ថន័យនៅក្នុងថ្ងៃសង្ក្រាន្តឆ្នាំថ្មីឆ្នាំ2024របស់យើងផងដែរដែលបានធ្វើឡើងនៅសាលាមធ្យមវិចិត្រសិល្បៈនៅថ្ងៃទី1ទី2ខែមេសានេះផងដែរអរគុណច្រើនខ្ញុំបាទលេខសារ៉ាសូមអរគុណសូមជម្រាបលា